ចាសួស្តីបងបងចាខ្ញុំមានប្រភេទជាប្រភេទឡានបជាបាញ់ទឹកណាបងបងអានេះប្រភេទម៉ៅសេរីខ្នាតកដាលប្រភេទជាសម្រាប់បងអូនដែលគាត់ចូលចិត្តប្រភេទឡានបជាគឺម៉ៅសេរីថ្មីប៉ុន្តែខ្នាតវាទំហំធំតា 1.30 ទេបងបងតូចហ្មងហើយអានេះអត់អាចបាញ់ទឹកបានទេណាបងបងគ្រាន់គេធ្វើមកប្រភេទឡានបាញ់ទឹកគ្រាន់តែគាត់អាចបជាជួយស្ដាំមុខក្រោយបានពេលគាត់ចុចបជាទៅវាមានភ្លើងមានអីចឹងណាបងបងចាបើសេរីមុនវាមកតឡានធម្មតាគាត់ថានេះវាមកសេរីបជាគាត់ថាវាអត់អាចបាញ់ទឹកបានទេយើងអាចលេងធម្មតាដូចបជាទៅមុខក្រោយបានចឹងណាបងបងចាហើយប្រភេទថ្មវាប្រភេទថ្មសាបងបងអស់ថ្មអាចយកមកសាបានគេមានខ្សែសម្រាប់សាជាបងមកជាមួយឈុតឡានណាហើយសម្រាប់តេឡេគឺបងប្រើថ្មកូនដាក់ពេលអស់យើងត្រូវដោះដូរថ្មមកបងចា៎ហើយពេលយើងសាក់ថ្មវាពេញក៏វាលឿនតាមនឹងពេលវាខ្សោយនឹងបជាយឺតជាងនឹងអញ្ចឹងណាបងចា៎អរគុណច្រើនបាយបាយ